ហ្គាឡាក់ស៊ីមានរូបរាងបែបណា?ហ្គាឡាក់ស៊ីគឺជាវង់តារាឬកញ្ចុំផ្កាយរួមទាំងប្រព័ន្ធតារាធូលីឧស្ម័ននិងទឹកកកជាច្រើនអណែកនៅក្នុងលំហចក្រវាលដ៏ធំល្វឹងល្វើយហើយផ្ដុំគ្នាចេញជារូបរាងផ្សេងៗទៅតាមកម្លាំងទំនាញសកលសូម្បីតែផែនដីយើងក៏ស្ថិតនៅក្នុងហ្គាឡាក់ស៊ីដ៏ធំមួយដែរ។ អ្នកវិទ្យាសាស្ត្រនិងតារាវិទូមិនប្រាកដអំពីចំនួនពិតប្រាកដនៃហ្គាឡាក់ស៊ីនោះឡើយពួកគេបានត្រឹមតែផ្ដិតយករូបភាពហ្គាឡាក់ស៊ីដល់ទៅរាប់លានតាមរយៈឧបករណ៍តេឡេស្កូបហើយជឿថាអាចមានដល់ទៅរាប់ពាន់លានហ្គាឡាក់ស៊ីឯណោះនៅក្នុងលំហចក្រវាលនេះ។ក្រុមអ្នកវិទ្យាសាស្ត្រនិងតារាវិទូក៏បានបែងចែករូបរាងហ្គាឡាក់ស៊ីជា3ទម្រង់ធំៗក្នុងនោះរួមមានហ្គាឡាក់ស៊ីរាងគូទខ្យង ហ្គាឡាក់ស៊ីរាងពងក្រពើនិងហ្គាឡាក់ស៊ីរាងមិនទៀងទាត់ដោយសារតែរូបរាងរបស់វាមិនមានភាពច្បាស់លាស់។ចំណែកប្រព័ន្ធព្រះអាទិត្យរបស់យើងគឺស្ថិតនៅក្នុងជាយខាងនៃហ្គាឡាក់ស៊ីរាងគូទខ្យងមួយដែលមានឈ្មោះថាហ្គាឡាក់ស៊ី Milky Way ប្រសិនបើយើងមើលពីផែនដីដោយភ្នែកទទេយើងអាចមើលឃើញហ្គាឡាក់ស៊ីគន្លងដំរីសរបស់យើងនិងហ្គាឡាក់ស៊ីដទៃទៀតចំនួន3ដែលនៅក្នុងបរិវេណអឌ្ឍគោលខាងជើងយើងអាចមើលឃើញហ្គាឡាក់ស៊ីគន្លងដំរីសរបស់យើងនិងហ្គាឡាក់ស៊ី Andromeda ឬយើងហៅថាហ្គាឡាក់ស៊ី M31 ចំណែកឯនៅអឌ្ឍគោលខាងត្បូងយើងនឹងអាចមើលឃើញហ្គាឡាក់ស៊ី Magellan ធំនិងហ្គាឡាក់ស៊ី Magellan តូចមនុស្សមួយចំនួនដែលមានខ្សែភ្នែកល្អបានអះអាងថាពួកគេមើលឃើញហ្គាឡាក់ស៊ីដទៃទៀតដូចជាហ្គាឡាក់ស៊ី M33 ក្នុងវង់ផ្កាយត្រីកោណហ្គាឡាក់ស៊ី M81 នៅក្នុងវង់ផ្កាយខ្លាឃ្មុំនិងហ្គាឡាក់ស៊ី M83 នៅក្នុងវង់ផ្កាយពស់ទឹក។